ប្រសង់គ្រប់អង្គទីគ្រប់ស្ការៈសូមគោរពជម្រាបសួរពុកម៉ែមេមីងបងប្អូនបាទរៀនស្បងគ្រប់ទីកន្លែងជុំវិញពិភពលោកបាទថ្ងៃនេះខ្ញុំក្តាប់ខ្ញុំបាទកម្មនាបាទបានចូលខ្លួនមកធ្វើការឡាយផ្ទាល់លើផេកវីរភាពបាទវីរភាពសមាស៊ីបាទបាទបងប្អូនបានឃើញបានឮហើយសូមជួយแชร์មួយแชร์មួយបងប្អូនបាទហើយថ្ងៃនេះផងដែរបាទខ្ញុំកណាត់ខ្ញុំបាទក៏នាំមកនៅប្រធានបទបាទដល់ផ្លៃមួយបាទដែលមានចំណងជើងថាមហិច្ឆតាតកូលហ៊ុនបាទមហិច្ឆតាតកូលហ៊ុនដើម្បីការពារអំណាចតែងតែបង្កើតនៅសោកនិតកម្មក្នុងខែកក្កដាបាទនេះហើយគឺជាប្រធានបទដែលខ្ញុំកណាត់ខ្ញុំបាទចង់ចែករំលែកដល់បងប្អូនក៏ដូចជាแฟนๆជំនួយពិភពលោកដើម្បីបានស្ដាប់កំសាន្តបាទបាទស្ដាប់កំសាន្តបាទសង្ឃឹមថាបងប្អូនជនជាតិនៅទីកន្លែងផ្សេងផ្សេងបានលើសម្លេងខ្ញុំផ្ទាល់ហើយបាទបាទអូខេបាទពាក់ព័ន្ធរឿងប្រធានបទនេះផងដែរបងប្អូនមិនមែនតែរសកម្មភាពទាំងឡាយទៅពួងដែលបង្កើតឡើងឬក៏ដូចដើមឡើងដោយតកូលហ៊ុនតែក្នុងខែកក្កដាទេប៉ុន្តែរាល់ការសង្កេតរបស់ខ្ញុំបាទរាល់ការសង្កេតរបស់ខ្ញុំជាទូទៅហើយខ្ញុំឃើញថាខែកក្កដានោះគឺបានបង្កើតលើសកម្មភាពច្រើនជាងគេក្នុងចំណោមខែជាច្រើនបាទផ្សេងផ្សេងក្នុងចំណោម12ខែនោះគឺមានខែកក្កដាមួយលេចធ្លោច្រើនជាងគេបាទដូចទី1ករណីទី1រឿងធ្វើរដ្ឋប្រហារបងប្អូនណារដ្ឋប្រហារកាលពីថ្ងៃទី5ទី6កក្កដាបាទ1997ក៏ក្នុងខែកក្កដានេះផងដែរ5 6កក្កដា1997នោះក៏ជាកហតកម្មបង្កើតនៅកហតកម្មសកលនេតកម្មបាទធ្វើឲ្យខ្មែរជាប្រជាខ្មែរយើងពិសេសទាហានខ្មែរយើងទាហានស្នាហាជាតិខ្មែរយើងជាប្រជាខ្មែរយើងក៏បាត់បង់ជីវិតយ៉ាងច្រើនដែរនៅក្នុងសកលនេតកម្មនៃការប្លន់អំណាចបាទប្លន់អំណាចរបស់ហ៊ុនសែនបាទដែលហ៊ុនសែនក៏ប្លន់អំណាចពីគណៈបកហ៊ុនស៊ីប៉ិចពីហ៊ុនស៊ីប៉ិចបាទបងប្អូនដឹងហើយតែកាលនោះគឺមាននយោបាយរដ្ឋមន្ត្រីទីគឺនយោបាយរដ្ឋមន្ត្រីទី1អបចាររដ្ឋអំរណរដ្ឋហើយរីឯនយោបាយរដ្ឋមន្ត្រីទី2គឺហ៊ុនសែនបាទហើយហ៊ុនសែនក៏ចង់បានការគ្រប់គ្រងអំណាចផ្ដាច់មុខតែគាត់បពុគ្រួសារតកូលគាត់នឹងគាត់ក៏ធ្វើរដ្ឋប្រហារនៅថ្ងៃទី5ទី6កក្កដា1997នេះហើយគឺជាព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រដែលបង្កើតលើសកលនេតកម្មបាទកាលពីអតីតកាលហើយក្នុងព្រឹត្តិការណ៍នោះផងដែរបងប្អូនមិនត្រឹមតែបងប្អូនមិនត្រឹមតែបង្កើតនៅសកលនេតកម្មដល់ពលរដ្ឋខ្មែរដល់កងទ័ពខ្មែរដល់ទឹកដីខ្មែរប៉ុណ្ណឹងទេគឺបានបំផ្លាញនៅលក្ខធិបជាតិតៃបាទបានបំផ្លាញនៅលក្ខធិបជាតិតៃដំបូងបំផុតហើយបងប្អូនក្រោយពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23 ដុល្លារ 91មកគឺមានការបោះឆ្នោតនៅឆ្នាំ93បាទហើយมันបានប្រមាណឆ្នាំក្រោយមក97គឺហ៊ុនសែនបានធ្វើរដ្ឋប្រហាររំលាក់អង្គការរដ្ឋបាលប្រទេសគេថាធ្វើរដ្ឋប្រហារដើម្បីក្តោបក្តាប់អំណាចទាំងស្រុងទាំងឡងបងប្អូនណាអំណាចទាំងស្រុងគឺឲ្យមាននយោបាយរដ្ឋប្រៃតែមួយលែងមានឲ្យមាននយោបាយរដ្ឋប្រៃទីនេះហើយបានខ្ញុំចង់លើកឡើងចំណុចហ្នឹងទាញជាសមត្ថកម្មចែកចម្លែកបងប្អូនថាព្រឹត្តិការណ៍ខែកក្កដាបាទព្រឹត្តិការណ៍ខែកក្កដានឹងគឺបានន័យថាបានបង្កើតនូវសកម្មភាពសម្រាប់ទាហានខ្មែរស្មោះត្រង់បានតំណាក់សម្រាប់ជាប្រដ្ឋខ្មែរបាទបានធ្វើឲ្យបាត់បង់នៅលទ្ធិជ្រតៃដល់ពិតប្រកបនៅកម្ពុជាមិនមែនបាត់ទៅពេលថ្មីថ្មីនេះទេបងប្អូនគឺបាត់តាំងពីឆ្នាំ97មកបងប្អូនបាទក្រោយពីហ៊ុនសែនធ្វើរដ្ឋប្រហារកាន់កាប់អំណាចខុសច្បាប់តែម្នាក់ឯងនេះហើយគឺខ្ញុំចង់ចែករំលែកដល់បងប្អូនចំណុចទី1
នៅក្នុងព្រឹត្តិការណ៍ខែកក្កដាចំណុចទី2បាទនៅ10កក្កដានៅថ្ងៃទី10កក្កដា2016បងប្អូន10កក្កដា2016ថ្មីថ្មីកន្លងទៅនេះគឺក្រោមការដឹកនាំរបស់តកូលហ៊ុនបានរៀបចំគម្រោងសម្រាប់លោកមន្តិតកែមលៃលោកមន្តិតកែមលៃដែលជាអ្នកវិភាគឯករាជ្យដែលជាអ្នករូបវាំងនូនសង្គមដ៏ឆ្នើមរូបដែលយើងទាំងអស់គ្នាណាក៏ឲ្យតម្លៃថាជាបណ្ឌិតសម្ដីមាសជាបណ្ឌិតដែលវិភាគវិញ្ញាណការពិតមិននិយាយការពៀបាទមិននិយាយការពៀពីអំណាចខុសច្បាប់របស់តកូលហ៊ុនឃើញទេព្រឹត្តិការសំខាន់សំខាន់ពីនេះហើយដែលខ្ញុំចង់ចែករំលែកដល់បងប្អូនជនរួមជាតិទាំងអស់គ្នាថាគឺគោលបំណងរបស់គេមិនត្រឹមតែសម្លាប់មេតាហានពលតាហានស្មោះស្ម័គ្រចំពោះជាតិស្នេហាជាតិតែប៉ុណ្ណោះទេគឺបានគេបានសម្លាប់នៅយុវជនវរៈជនខ្មែរស្នេហាជាតិដតីផ្សេងផ្សេងទៀតបាទព្រោះយើងដឹងហើយកាលណាបើសង្គមមួយមានវរៈជនស្នេហាជាតិច្រើនបាទមានអ្នកនិយាយការពីសង្គមច្រើនមិននិយាយការពារព្រោះហើយគឺបានន័យថាជាកញ្ចក់មួយដ៏ធំសម្រាប់ឆ្លុះបញ្ចាំងពីតក្កភាពសង្គមក្រមរបបដឹកនាំបាទសង្គមនីមួយនឹងមួយនឹងគឺយើងដឹងហើយថាប្រជាពលរដ្ឋក៏តែងតែតាមដានទៅលើអ្នកដែលអ្នកជាបញ្ញវន្តគេដឹងហើយដែលនិយាយការពិតមិននិយាយការពារតែងតែតាមដានលើអ្នកនយោបាយដែលស្មោះស្ម័គ្រសមត្រង់ចំពោះជាតិបាត់ប្រកាសអីគឺគាត់តែងតែតាមដានហើយគាត់តែងតែគ្រប់គ្រងលើកតម្លៃផ្ដល់កិត្តិយសជាដើមដានរឡាក់នេះហើយគឺជាអ្វីដែលយើងចង់ចែករំលែកដល់បងប្អូនជនរួមជាតិទាំងអស់គ្នាឲ្យបានជ្រាបថាព្រឹត្តិការណ៍ខែកក្កដានៅក្នុងទីថ្ងៃទី5ទី6កក្កដាជាព្រឹត្តិការណ៍មួយដ៏រន្ធត់ហើយហើយក៏ជាព្រឹត្តិការណ៍មួយសម្លាប់នៅលក្ខិបជាតិតែនៅស្រុកខ្មែរមកព្រឹត្តិការណ៍ថ្ងៃទី10កក្កដា2016នេះក៏ជាព្រឹត្តិការណ៍មួយផងដែរដើម្បីសម្លាប់បណ្ដាជីកកកកកាយឬគុលអ្នកដែលនិយាយការពិតពីសង្គមហ្នឹងហើយអ្នកហ្នឹងជាកម្លាំងចលករដែលការពារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកុំឲ្យបាត់បង់តែយើងដឹងហើយថាគោលបំណងក៏ដូចជាមហិច្ឆតារបស់តកូលហ៊ុនបពុតកូលហ៊ុននេះគឺខ្លាំងខ្លាណាស់បងប្អូនមុននឹងដល់ដំណាក់កាលគេសម្លាប់នៅលទ្ធិប្រជាធិបតេយ្យគឺគេសម្លាប់អ្នកដែលស្នាហាជាតិប្រកបតែការពីជាតិពិតប្រកបស្រឡាញ់ជាតិស្រឡាញ់ទឹកដីពិតប្រកបនឹងគេសម្លាប់អ្នកនឹងហើយបានគេមកសម្លាប់លទ្ធិជាតិរដ្ឋបងប្អូនបងប្អូនជាក់ស្ដែងនៅក្នុងព្រឹត្តិការណ៍2016ចឹង10កក្កដា2016ដែលសម្លាប់កែមលៃហើយក្រោយមកបងប្អូនក្រោយមក16សីហាបាទ16សីហា16វិច្ឆិកាទៅ16វិច្ឆិកា2017នឹងគេក៏បានរំលាយគណៈបក្សប្រជាជនសម្លេងកលបសុគរជាតិដែលតំណាងឲ្យឆន្ទៈប្រជាពលរដ្ឋខ្មែរបាទជាងមួយនគរណាដែលជាក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរហើយក៏ជាប្រឡោកនៃលទ្ធិប្រជាតៃនៅស្រុកខ្មែរដែលជាក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរនោះត្រូវបានរបបដឹកនាំដោយតកូលហ៊ុននោះគឺបានបំផ្លិចបំផ្លាញបានបំផ្លិចបំផ្លាញឬគល់នៃលទ្ធិប្រជាតៃហើយខ្ញុំចង់សរុបព្រឹត្តិការណ៍សោកនាដកម្មដ៏សំខាន់ចែកជូនដល់បងប្អូនដើម្បីធ្វើជាបទបង្ហាញជំរាបបងប្អូនឲ្យបងប្អូនបានយល់ព្រឹត្តិការណ៍ក្នុងខែកក្កដានោះថាតើវាបានបង្កើតនៅប្រវត្តិសាស្ត្រដ៏ជូរចត់យ៉ាងម៉េចខ្លះបានបង្កើតនៅព្រឹត្តិការណ៍សកលកម្មយ៉ាងម៉េចខ្លះចំពោះជាប្រជាខ្មែរយើងជាពិសេសចំពោះជាតិមាតុភូមិយើងចំពោះលក្ខណៈជាតិតៃនៅស្រុកយើងយ៉ាងណាខ្លះនេះហើយខ្ញុំចង់ចែករំលែកដល់បងប្អូនជនរួមជាតិទាំងអស់គ្នាឥឡូវងាកត្រឡប់មកវិញរឿងព្រឹត្តិការណ៍នៃការសម្លាប់នៅគេហៅថា
បណ្ឌិតបញ្ញវន្តជាពិសេសលោកបណ្ឌិតកែមលីជាងដឹងហើយថាអ្នកដែលនិយាយការនិយាយការពិតពីសង្គមបានថាធ្វើជាកញ្ចក់ឆ្លុះបញ្ចាំងពីសង្គមបាទបានថារិះគន់ដោយមិនសំចៃមាត់បានថាមានការពៀផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាពលរដ្ឋបាទតែទុយទៅវិញបានថាលោកបណ្ឌិតកែមលីខ្លាចទៅជាឆ្អឹងទៅទឹងកបាទខ្លាចជាឆ្អឹងទៅទឹងកខ្លាចជាឧបសគ្គដល់ធម្មផុតដើម្បីការពៀអំណាចតកូលហ៊ុនណាបាទហើយកាលណាបើខ្លាចទៅជាឆ្អឹងទៅទឹងករបស់គេហើយគេមិនទុកជីវិតឲ្យយើងបានមើលពន្លឺព្រះអាទិត្យតទៅទៀតទេបងប្អូនក៏គេផ្ដាច់ផ្ដល់ជីវិតយើងឲ្យចប់នៅក្នុងពេលនោះតែម្ដងនេះហើយខ្ញុំចង់ជម្រាបបងប្អូនថាគ្រប់ខ្មែរស្នេហាជាតិទាំងអស់គ្រប់ខ្មែរដែលស្មោះត្រង់ចំពោះជាតិទាំងអស់គឺប្រឈមបងប្អូនដោយលោកមនុស្សកែមលេខក៏តែងតែលើកឡើងគឺប្រឈមវីសា3ណាប្រឈមនៅវីសា3វីសាទី1គេឲ្យទៅវត្តប្រពុតទៅវីសាទី2គេឲ្យរត់ចោលស្រុកទៅវីសាទី3គឺមកគេបញ្ចប់ជីវិតណាគេបញ្ចប់ជីវិតលហើយអ្នកដែលស្មោះត្រង់ចំពោះជាតិអ្នកស្នេហាជាតិពិតប្រាកដនោះគឺប្រឈមទទួលយកនៅវីសា3ហ្នឹងមិនថាតែរូបខ្ញុំមិនថាតែរូបបងប្អូនដតីៗជាពិសេសគឺបងប្អូនស្នេហាជាតិបងប្អូនដែលវិភាគការពិតពីសង្គមបាទនិយាយការពិតពីសង្គមនោះគឺប្រឈមនៅវីសា3ហ្នឹងគ្រប់គ្រប់គ្នាដូចជាក់ស្ដែងបងប្អូនឃើញឡងពេលថ្មីៗកន្លងទៅណាដោយករណីចាប់ខ្លួនតាមដំនយោបាយគណៈបកនយោបាយតាមពីគណៈបកកម្លាំងជាតិគណៈបកភ្លើងទៀនអីតាមដានឡានហ្នឹងឃើញពេលដែលគេចាប់ហើយគេសិក្សាមើលមនុស្សហ្នឹងបើមនុស្សហ្នឹងដែលស្មោះត្រង់ចំពោះជាតិពិតប្រាកដណាបាទស្មោះត្រង់ចំពោះជាតិពិតប្រាកដដែលមិនព្រមចុះចូលដែលមិនព្រមចុះញោមជាមួយគណៈបកប្រជាជនណាដែលមិនព្រមទៅបំរើនយោបាយឲ្យគណៈបកប្រជាជនដែលមិនព្រមទៅធ្វើជារលកនេះជាធ្នាក់រលកតែរលកអីជាមួយគណៈបកប្រជាជនហ្នឹងគឺនៅបន្តជាប់ក្រុមការប៉ុនធនធានបងប្អូនជាប់នៅប៉ុនធនធានគឺអត់ទាន់បានទទួលសេរីភាពទេតែដោយឡែកអ្នកដែលព្រមទទួលធ្វើជាធ្នាក់ឲ្យគណៈបកប្រជាជនព្រមទទួលធ្វើជារលកដើម្បីចាក់រលកផ្សេងផ្សេងទៀតណាគឺដល់ហ្នឹងគឺឆាប់ទទួលបានសេរីភាពហើយរឿងវាងាយទេបាទរឿងងាយនៅលើគោកទេមានអីប្រមាថសម្គាល់គ្មានអ្វីបាក់ប្រមាថចំណាំទេរឿងងាយបំផុតដល់បងប្អូនដល់ហើយសូមឲ្យបងប្អូនទាំងអស់គ្នាយើងតាមដានយើងវិកតម្លៃព្រឹត្តិការណ៍នឹងអត់ច្បាស់ណាស់ហើយរាល់ព្រឹត្តិការណ៍ទាំងអស់នៅក្នុងសង្គមណាបើព្រឹត្តិការណ៍ណាពិតប្រាកដរឿងរ៉ាវនឹងវាក្តៅក្គុកពិតប្រាកដពាក់ព័ន្ធនឹងផលប្រយោជន៍ជាតិផលប្រយោជន៍ជាប្រវត្តិគឺគេមានព្រឹត្តិការណ៍ផ្សេងគេបង្កើតព្រឹត្តិការណ៍ផ្សេងរឿងរ៉ាវផ្សេងនឹងដើម្បីមកបង្វែរដើម្បីមកបន្លប់នៅព្រឹត្តិការណ៍ពិតប្រាកដអញ្ចឹងបានថារាល់ពាក្យព័ត៌មានពិតរបស់យើងទៅបានគេកុំទៅចោលដោយព័ត៌មានផ្សេងផ្សាយអញ្ចឹងដូចគ្នារាល់អ្នកស្មោះត្រង់ចំពោះជាតិពិតប្រាកដរាល់អ្នកស្នេហាជាតិពិតប្រាកដត្រូវប្រឈមគុកច្បាប់ត្រូវប្រឈមទរណកម្មធ្វើបាបផ្លូវកាយធ្វើបាបផ្លូវចិត្តប្រឈមបាត់បង់ជីវិតឯកដើមដាក់ដាក់នេះគឺជារឿងពិតជាសច្ចធម៌ប្រវត្តិសាស្ត្រដែលយើងអត់ធ្លាប់ជួបទេបាទជាពិសេសបងប្អូនដែលគេហៅថាកោតក្រោយឆ្នាំ79ដែលមិនបានជួបនៅក្នុងព្រឹត្តិការណ៍3ឆ្នាំ8ខែ20ថ្ងៃគាត់តែឃើញប្រវត្តិសាស្ត្រឃើញសំណល់ប្រវត្តិសាស្ត្រដែលគេបន្សល់ទុកឲ្យមកហើយបងប្អូនគិតថាបានន័យថាសម្មោលអតីតកាលក៏បានកន្លងផុតទៅសង្ឃឹមថាបានន័យថាសង្ឃឹមថាទំព័រសក្ការៈថ្មីប្រវត្តិសាស្ត្រថ្មីនឹងលេចដែតឬក៏លេចខ្លួននៅក្នុងសង្គមខ្មែរឲ្យខ្មែរទទួលបានសេរីភាពខ្មែរមានយុត្តិធម៌បានន័យខ្មែរទទួលបាននៅក៏ហៅថាអភ័យឯកសិទ្ធិពិសេសក្នុងការការពារជីវិតតែទុយទៅវិញបងប្អូនក្រោមរបបតកូលហ៊ុននេះគឺអត់សង្ឃឹមអីទេបងប្អូន
បាទតាំងពីក្រោយ79មកដល់ឥឡូវនេះវាជាង40ឆ្នាំនេះគឺខ្មែរនៅតែរងទុក្ខវេទនាខ្មែរនៅតែបាត់បង់ជីវិតខ្មែរនៅតែចំណាក់ស្រុកខ្មែរនៅតែរត់ចោលស្រុកបាទនៅតែរត់ចោលស្រុកនឹងហើយខ្ញុំចង់ធ្វើជាបាត់បង្ហាញចៃរំលែកបងប្អូនធ្វើជាសារចៃរំលែកបងប្អូនបាទដើម្បីឆ្លើយតបទៅនឹងខែកក្កដាដែលជាខែមួយដែលមានកំណត់ត្រាយ៉ាងពិតប្រាកដនៅក្នុងប្រវត្តិសាស្ត្រកំណត់ត្រាយ៉ាងពិតប្រាកដក្នុងប្រវត្តិសាស្ត្រជាពិសេសដោយករណីគេធ្វើឃាតលោកបណ្ឌិតកែមលីបងប្អូនដឹងឃើញហើយហើយការធ្វើឃាតរបស់គេគេសម្លាប់យើងយ៉ាងសាហាវព្រៃផ្សៃសម្លាប់យើងតែគ្មានកំហុសហើយសម្លាប់អាយុជីវិតរបស់យើងហើយគេសម្លាប់កិត្តិយសកិត្តិយសគេឈ្មោះរបស់គាត់ថែមទៀតបាទបងប្អូនមានចាំទេអារឿងសម្លាប់កិត្តិយសគេឈ្មោះបណ្ឌិតកែមលីតែតែសម្លាប់អាយុជីវិតគាត់ហើយគេសម្លាប់កិត្តិយសគេឈ្មោះរបស់គាត់ទៀតសម្លាប់នៅក្នុងរូបភាពដែលហ៊ុនសែនណាជាដែលជាបរិវារជាបពុនៃគិតកោសម្លាប់កែមលីដែលជាអ្នកដើមគំនិតក៏ហៅថាបង្កើតគំនិតក្នុងការធ្វើឃាតលោកកែមលីបែរជាគេធ្វើដើរតួជាទេវតាបាទតែប៉ុន្តែគេជាទេវតាទេតែគេដើរតួជាទេវតានឹងយកលុយទៅចូលបន់យកលុយទៅកសាងចូលរួមកសាងចក្តីឲ្យលោកកែមលីក៏ដែរទីបំផុតណាបាទបានតែគេទៅយកគេឈ្មោះរបស់លោកមន្តកែមលីត្រូវបានតកូលហ៊ុនបំផាញចាបាច់គ្មានសណាទេសម្រាប់ជីវិតហើយសម្រាប់គេទៅយកទៀតបានថាអស្ចារ្យមែនទេបងប្អូនខ្ញុំគិតថាលើពិភពលោកនេះគ្មានមេដឹកនាំណាសហាយគុកខើដូចមេដឹកនាំខ្មែរយើងនេះទេបាទជាពិសេសក្រោមអំណាចតកូលហ៊ុននឹងគ្មានណាគុកខើសហាយដូចទេបាទមេដឹកនាំផ្សេងផ្សេងជាមួយពិភពលោកគេប្រព្រឹត្តធ្វើមុខលួយគេផ្ដាច់ការអីយ៉ាងណាយ៉ាងម៉េចមែនប៉ុន្តែគាត់ថាមកគេសម្លាប់ជីវិតគឺគ្រាន់តែសម្លាប់ជីវិតតែហ្នឹងទៅចាប់យកទៅដាក់គុកនឹងយកទៅដាក់គុកទៅមួយជីវិតអីទៅធ្វើទរណកម្មអីទៅប៉ុន្តែគេអត់បំផាញគេទៅយុហេគេទុកឲ្យអ្នកហ្នឹងមាននៅមានគេទៅយុគេឈ្មោះគេចរិតក្នុងប្រវត្តិសាស្ត្រជាដើមឡាក់ឡាក់តែដល់ឡែកហ៊ុនសែនណានឹងទទួលហ៊ុននេះសាហាវណាស់បងប្អូនគុកឃើញណាអមនុស្សធម៌ជាទីបំផុតហើយសម្លាប់ជីវិតហើយសម្លាប់គេទៅយុទៀតបាទពេលសម្លាប់គេទៅយុថែមទៀតគឺអត់ឲ្យគេហៅថាអ្នកកិត្តិយសគាត់នឹងឆាត់នៅក្នុងដួងព្រលឹងរបស់ខ្មែរតទៅទៀតឯងតែទុយទៅវិញហ្នឹងបងប្អូនត្រូវចងចាំថារាល់អំពើល្អបាទរាល់អំពើល្អរាល់មនុស្សល្អទាំងអស់គឺមិនអាចត្រូវបាននរណាមួយបំផ្លាញបានឲ្យងាយងាយទេបាទបាទមនុស្សល្អទង្វើល្អត្រូវតែឆ្នះចិត្តិចត្រូវតែឆ្នះចិត្តិចអញ្ចឹងឃើញដូចគេព្យាយាមបំផ្លាញកិត្តិយសលោកមន្តកែមលីប៉ុណ្ណឹងហ่าប៉ុន្តែទុយទៅវិញណាកិត្តិយសគេឈ្មោះបំដិតកែមលីនៅតែឋិតនៅក្នុងដួងព្រលឹងខ្មែររាប់លានបាទទាំងក្នុងប្រទេសទាំងក្រៅប្រទេសជាពិសេសដោយក្នុងព្រឹត្តិការណ៍នៅក្នុងខែកក្កដាចា10កក្កដាមុន10កក្កដានិងក្រោយ10កក្កដាអីហ្នឹងគឺគេតែងតែធ្វើបុណ្យបាទធ្វើបុណ្យឲ្យទិសកសលជូនដល់បាទថាវីរៈជនបំដិតកែមលីទៅណវិភាកសម្ដីមាសណាហើយបងប្អូនណាឃើញសម្រងសម្ដីរបស់គាត់ណាសម្រង keyword របស់គាត់ដែលគាត់លើកឡើងណាដែលគាត់ពេលដែលលើកមានជីវិតគាត់បានកាសថាគាត់បានអប់រំបានផ្សព្វផ្សាយហើយបានចែករំលែកដល់យើងទាំងអស់គ្នាគឺជា keyword មួយដ៏មានអត្ថន័យជា keyword មួយដ៏មានសារៈសំខាន់បំផុតបងប្អូនដូចជាពាក្យមួយថាជូតទឹកភ្នែកឲ្យបន្តដំណើរទៅមុខនេះ keyword មួយ clear clear ទី1 clear ទី2គាត់និយាយថាបើនិយាយថាយូរនឹងឆាប់គួរទៅដល់វេអ្នកទេចង់និយាយថារាល់រឿងអយុត្តិធម៌ដល់រាល់សកម្មភាពអសកម្មទាំងឡាយផ្សេងៗក្នុងសង្គមគឺមុននឹងក្រៅគង់ទៅដល់វេអ្នកទេទោះបីជាអ្នកមិនធ្វើអីសោះ
មិនធ្វើសកម្មភាពសោះក៏គង់តែធ្លាក់ដល់វេនអ្នកដែរបាទគង់តែធ្លាក់ដល់វេនអ្នកដែរបើតារាបណានៅតែមានត្រកូលហ៊ុននឹងដឹកនាំបាទនៅតែមានត្រកូលហ៊ុននឹងដឹកនាំគឺតារាបនោះបើថាអំពើអយុត្តិធម៌គ្រប់បែបគ្រប់យ៉ាងក្នុងសង្គមនឹងត្រឡប់មករត់អ្នកឯងបាទនេះហើយគឺជាសម្ដីមានបងប្អូនឲ្យអត់ខុសឯងបាទអត់ខុសតែចំណុចនឹងអត់ខុសទេបងប្អូនឃើញបងប្អូនខ្លះមួយចំនួនណានៅក្នុងស្រុកសកម្មភាពនយោបាយក៏អត់ចូលរួមទេសកម្មភាពសង្គមក៏អត់ចូលរួមទេមានតែការភ័យខ្លាចមានតែការគំរាមតកូនតចៅក្នុងក្រុមគ្រួសារក្នុងថាបានការងារអីអីគំរាមគេគំរាមឯងដើម្បីកុំឲ្យខ្លួននឹងនិយាយអត់កុំឲ្យពួកគេនឹងនិយាយការពិតពីសង្គមនឹងកុំឲ្យនិយាយពីយុត្តិធម៌ក្នុងសង្គមនឹងអយុត្តិធម៌ក្នុងសង្គមនឹងអីជាដើមដាននឹងគឺបិទមាត់គេមិនឲ្យនិយាយបាទប៉ុន្តែដល់ពេលថ្ងៃណាមួយហ្នឹងអាភិបអយុត្តិធម៌ហ្នឹងវាធ្លាក់មកលើខ្លួនគាត់បាទខ្លួនគាត់ក៏ស្រែកថាខ្ញុំអយុត្តិធម៌ណាគេធ្វើបាបខ្ញុំគេដកតំណែងខ្ញុំទូនីតិខ្ញុំគេប្លន់មុខរបរខ្ញុំគេប្លន់ដីផ្ទះសំប៉ែងគ្រួសារខ្ញុំមិនច្រាមឡានឡើងឃើញមិនយូរមិនឆាប់វាដល់វេនទោះមិនធ្វើអីសោះក៏គង់តែដល់វេនដែរនេះហើយគឺជាភាសាមាសសម្ដីមាសគឺជាគេថាជា main keyword បាទជា keyword ដ៏សំខាន់ជាពាក្យបំលឹកដ៏សំខាន់បំផុតដែលយើងទាំងអស់គ្នាក៏បីរៀនសូត្រនៅទស្សនីយនេះហើយជាពិសេសចងចាំលោកដឹកកាមនៃទុកក្នុងបេះដូងយើងចេញក្នុងនាមយើងដែលកើតជាអ្នកបន្តមរតកកាមនៃដែលជាអ្នកបន្តឲ្យឈ្មោះទៅកូនឲ្យនៃការផ្លាស់ប្ដូរដើម្បីតស៊ូមតិបាទតស៊ូទាមទារឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានណាមួយនៅថ្ងៃអនាគតគឺយើងសិក្សាទៅលើ keyword ទៅលើ clear ប្រយោគភាសាដែលគាត់បានអប់រំសັບស្អាតដល់យើងអញ្ចឹងហើយបានជាបុរដ្ឋខ្មែរជាមួយពិភពលោកក្នុងនាមអ្នកជាតិតៃខ្មែរជាមួយពិភពលោកនោះទោះបីមិនជាប់សាច់ញាតិជាមួយមណ្ឌិតកែមលីទោះបីជាមិនត្រូវជាសិស្សគុណរបស់លោកមណ្ឌិតកែមលីទោះបីមិនមានអ្វីពាក់ព័ន្ធលោកមណ្ឌិតកែមលីក៏ដោយប៉ុន្តែពួកយើងគឺគោរពនៅវីរភាពនៃការលះបង់របស់គាត់បាទគឺយើងបានប្រម៉ែប្រមូលបានជួបជុំគ្នាដើម្បីធ្វើបុណ្យណាអតីតកសលជួនចំពោះលោកមណ្ឌិតកែមលីសូមឲ្យគាត់ជាតិណានាសូមឲ្យគាត់កើតជាខ្មែរទៀតក៏បំរើខ្មែរទៀតជួយសង្គ្រោះខ្មែរខាងទៅបានបាទហើយការគោរពនៅវីរភាពកែមលីនេះអត់មានខុសទេបងប្អូនអត់មានគោរពនៅវីរភាពកែមលីដើម្បីគេចំណេញផលប្រយោជន៍នយោបាយដើម្បីគេចំណេញប្រជាប្រិយភាពដើម្បីគេចំណេញឆវិការពីបុណ្យសពកែមលីអត់មានទេតែប្រកខ្មែរជាមួយពិភពលោកគឺធ្វើបុណ្យគឺដើម្បីគោរពនៅវីរភាពបាទគោរពនៅវីរភាពពួកយើងដឹងហើយធម្មតាការធ្វើបុណ្យអីផ្សេងផ្សេងនឹងគឺពាក់ព័ន្ធនឹងការចំណាយហើយធ្វើបុណ្យយើងចំណាយចំណាយយើងបានលុយកាក់មកចំណាយប្រគេនប្រសង់ចំណាយចាត់ចែងទិញហូបអាហារចំណាយជួលសាលចំណាយរៀបចំអីគ្រប់បែបគ្រប់យ៉ាងនៅក្នុងកម្មវិធីបាទនៅក្នុងកម្មវិធីបុណ្យហ្នឹងហើយអញ្ចឹងវាគ្មានទៅសល់លុយនឹងប្រមាណទេបាទវាមានសល់លុយប្រមាណទេម្ល៉េះហើយយើងកុំបារម្ភទៅលើការរិះគន់របស់បុគ្គលមួយចំនួនជាពិសេសជួនអកតេជាពិសេសអ្នកដែលគេហៅថាអ្នកដែលគ្រប់គ្រងរបបផ្ដាច់ការហ៊ុនសែនបាក់ពួកកូនចៅហ៊ុនសែនហ្នឹងគឺតែងតែប្រើមនុស្សឲ្យចូលមកខមមិនមករិះគន់យើងថាយើងធ្វើបុណ្យនឹងដើម្បីចំណេញទីសពកែមលីយើងធ្វើបុណ្យនឹងអត់មានតម្លាភាពអីគេចំណេញទីសពគេចំណេញពីខ្មោចអីចម្ដាំឡាក់ឡាត់ឃើញប្រឡងទៅមានការចាត់ប្រក័ណ្ឌទៅលើអង្គគ្រូបុត្របន្តិញទៅលើចាត់ប្រក័ណ្ឌទៅលើអ្នកនេះអ្នកនោះអីចម្ដាំក្នុងការរួមចាត់ចែងក្នុងកិច្ចការងារធ្វើបុណ្យទៅទិសកសលជូនដល់លោកដិតតែមលីហ្នឹងឃើញមានអារូបភាពអត់ប៉ុន្តែមិនស្បីទេបាទចំពោះបងប្អូនខ្មែរ
ស្នេហាជាតិស្មោះត្រង់ចំពោះជាតិស្រឡាញ់ជាតិមាតុភូមិបាត់ប្រកាសសូមបងប្អូនកុំខ្វល់នៅពេលសម្ដីនឹងសំខាន់យើងគោរពនៅវីរភាពរបស់គាត់យើងធ្វើបុណ្យយើងគោរពដល់គុណរបស់គាត់លោកដឹកកាយម្លេចហើយទៅជាវរៈជនខ្មែរស្នេហាជាតិបាត់ប្រកាសបាទខ្លាយទៅជាបុគ្គលសាធារណៈរបស់ខ្មែរគ្រប់ទិសទីទាំងអស់បាទក្នុងប្រទេសក្រៅប្រទេសខ្មែរណាក៏អាចគោរពនៅវីរភាពនៅការលះបង់របស់លោកដឹកកាយម្លេចបានដែរអត់មានទោះខុសអីអត់មានកម្មសិទ្ធិកាច់មុខរបស់បុគ្គលណាទេយើងគុំទៅជឿការជួញយងគុំទៅជឿការលៀបពណ៌គុំទៅជឿការបង្កាច់បង្ខូចទៅលើគេហៅថាទៅលើពួកយើងមកលើពួកយើងអីក្តាប់ឡាត់ក៏មិនសោះព្រោះអតិពលនៃការសាបព្រោះលៀបពណ៌នេះវាគ្មានអ្នកណាក្រៅពីតកូលហ៊ុននឹងទេបាទមេដឹកនាំតកូលហ៊ុននឹងដែលជាអ្នកដូចដើមបង្កើតឲ្យមានអាកំណត់លៀបពណ៌រវាងខ្មែរនិងខ្មែរដើម្បីសម្លាប់ខ្មែរលៀបពណ៌ដើម្បីបង្ខូចកិត្តិយសលៀបពណ៌ដើម្បីធ្វើយ៉ាងនេះយ៉ាងនោះគ្មានអ្នកណាឆ្លាតជាងហ៊ុនសែនទេរឿងហ្នឹងមានតែហ៊ុនសែនទេដែលជាអ្នកឆ្លាតជាងគេបង្កើតអាកំណត់លៀបពណ៌ហ្នឹងតាំងពីស្មៃខ្មែរក្រហមបងប្អូនហ្នឹងឯង3ឆ្នាំ8ខែ20ថ្ងៃឃើញស្មៃអាពោតហ្នឹងបើចង់សម្លាប់អ្នកណាមួយគឺគេលៀបពណ៌ដាក់គេលបពណ៌ចោតប្រកាន់ថានៅនឹងក្បត់អង្គការអ្នកហ្នឹងខុសបានន័យថាខុសសិលធម៌អ្នកហ្នឹងបានន័យថាលួចលាក់ម្នាក់អាគុកខិតជាមួយនឹងជួនបតិកិរិយាអីណានៃប្រចាំមលោកប្រចាំប្រទេសអីជាដើមដាក់ឡាគឺបានន័យថាដើម្បីសម្លាប់បំបិតមាត់បញ្ញវន្តឬអ្នកចេះដឹងយើងនៅសម័យ3ឆ្នាំ8ខែ20ខែនេះគឺគេប្រើអាវត្តធរលៀបពណ៌ហ្នឹងហើយចាប់យើងយកទៅសម្លាប់ទាំងយើងគ្មានកំហុសបងប្អូនទាំងយើងគ្មានកំហុសហើយការដែលគេសម្លាប់នោះគេប្រើរូបភាពសម្លាប់គឺមានរូបភាពផ្សេងផ្សេងណាបងប្អូនគឺមុននឹងគេសម្លាប់នោះគឺបានគេបង្កើតព្រឹត្តិការណ៍គេបង្កើតសកម្មភាពផ្សេងផ្សេងបន្លប់អីចឹងទៅដូចបងប្អូនបានដឹងហើយថារូបភាពនៃការសម្លាប់ខ្មែរនៅក្នុងទសវត្ស3ឆ្នាំ8ខែ20ថ្ងៃនេះគឺបានគេថាគេសម្លាប់ដោយសម្ងាត់បំផុតហើយបងប្អូនបាទមុននឹងសម្លាប់នោះគឺគេប្រើទរណកម្មឲ្យយើងជីកចន្ទៅកប់ខ្លួនឯងជួនកាលគេយកដបងចោបមកវាយើងជួនកាលគេយកពលអាស័យជួនកាលគេយកអាធិនថ្នោតនោះយកមកអាកយើងជាដើមដាក់ឡាត់នោះបាទគឺបានគេថារឿងរ៉ាវច្រើនណាស់ហើយអ្នកដែលរៀនសូត្រពីកំណត់លេពណ៌នោះគឺហ៊ុនសែននោះហើយហ៊ុនសែនគឺជាអតីតកម្មាបាក្នែកក្រហមបាទតែជាអ្នកបង្កើតនៅមេរៀនបង្កើតនៅទស្សនីយលេពណ៌ដំបូងទេបំផុតហើយអញ្ចឹងកាលណាមកដល់និយាយពីបច្ចុប្បន្ននេះនៅតែមានមេដឹកនាំដែលអតីតកម្មាបាក្នែកក្រហមនោះគឺនៅតែមានបាទនៅតែមានអាវត្តផលលេពណ៌នោះបាទឃើញលេពណ៌ទោះបីជាយើងស្លាប់ហើយនៅតែបន្តលៀបពណ៌យើងចោលប្រកាន់យើងលៀបពណ៌យើងយ៉ាងនេះយ៉ាងនោះឯដើមខ្លាយទៅជាខ្មោចហើយនឹងបើអ្នកស្លាប់ទៅជាខ្មោចហើយស្លាប់ទាំងកិត្តិយសដូចខ្ញុំលើកឡើងថាលោកដឹកកែមលែងគេសម្លាប់ជីវិតគាត់ហើយសម្លាប់កិត្តិយសគាត់ទៀតអញ្ចឹងអិសរាជួននយោបាយឬក៏អ្នកវិភាគផ្សេងផ្សេងទៀតក៏ដូចគ្នាដែរបងប្អូនគឺមានសកម្មភាពមានរូបភាពស្រដៀងគ្នាដូចគ្នាទាំងអស់បាទដូច្នេះហើយបានជាខ្ញុំសូមផ្ញើសារនេះចែករំលែកបងប្អូនទាំងអស់ជួយរួមចិត្តទាំងអស់នៅក្នុងថេកវិរភាពសូមអរគុណសូមបងប្អូនជួយចែករំលែកហើយសូមបងប្អូនបាទរៀនយកបាទរៀនយកកំណត់ល្អល្អពីលោកបណ្ឌិតកែមលីបាទហើយជាពិសេសជាមួយស្ថាប័ននយោបាយដែលមានស្មារតីស្មោះត្រង់ចំពោះជាតិមាតុភូមិដើម្បីយើងបន្តបុព្វហេតុរបស់យើងបន្តបេសកកម្មបន្តគោលដៅរបស់យើងបាទឲ្យទៅដល់គោលដៅដើម្បីផ្លាស់ប្ដូរមេរៀនរបស់ផ្ដាច់ការនឹងឲ្យខាងតែបានព្រោះយើងរាល់ថ្ងៃបងប្អូនខ្មែរស្នាជាតិទាំងអស់គ្នាស្មោះត្រង់ចំពោះជាតិទាំងអស់គ្នាគឺយើងប្រឆាំងគឺមិនន័យថាយើងប្រឆាំងរាល់អំពើអយុត្តិធម៌រាល់អំពើអាក្រក់ទាំងឡាយទាំងពួងក្រោមការដឹកនាំរបស់មេរដ្ឋបដិការហ្នឹងយើងប្រឆាំងគឺប្រឆាំងរបៀបហ្នឹងយើងមិនប្រឆាំងទៅលើបុគ្គលណាទេតែយើងប្រឆាំងទៅលើទង្វើ
ទង្វើមេរណមបដិការបាទទង្វើមេរណមបដិការដែលគាត់ទុកបុកម្នេញដែលគាត់សម្លាប់ខ្មែរយើងគ្រប់បែបគ្រប់យ៉ាងហ្នឹងតាំងពីអតីតកាលដល់បច្ចុប្បន្នហ្នឹងបាទហើយខ្ញុំសូមសនំពរបងប្អូនថាក្នុងខែកក្កដានេះបាទគឺជាព្រឹត្តិការណ៍មួយដែលសັບសើចទីបំផុតហើយបាទដោយសកម្មជននៃចលនាមេដាធម្មជាតិដែលគាត់បានលើកឡើងថាក្នុងខែកក្កដាគឺជាខែដែលសັບសើចបំផុតហើយបាទសម្លាប់លទ្ធិជាតៃក្នុងខែកក្កដាដែរបាទធ្វើរដ្ឋប្រហារទម្លាក់ក៏ហៅថាមេដឹកនាំក្នុងខែកក្កដានឹងដែរសម្លាប់កែមលេខក្នុងខែកក្កដានឹងដែរចាប់ញ៉ាំនយោបាយយើងពិសេសជននយោបាយយើងធំធំក៏ក្នុងខែកក្កដានឹងដែរបាទជាពិសេសចាប់សកម្មជនអ្នកដែលការពារផលប្រយោជន៍ជាតិផលគុណធម្មជាតិប្រកបក្នុងខែកក្កដានឹងដែរជិតខែកក្កដានេះគឺជាខែដែលសក្ដៅជាទីប្រផុតហើយអញ្ចឹងសូមឲ្យបងប្អូនជួយរំជិតខ្មែរយើងទាំងអស់គ្នារៀនសូត្របាទរៀនសូត្រយកបទពិសោធន៍ល្អល្អបាទទីអ្នកដឹកនាំនយោបាយដែលស្មោះត្រង់ចំពោះជាតិមាតុភូមិជាផ្សេងដាក់វិភាគអាចរៀបផ្សេងផ្សេងនៅក្នុងសង្គមនឹងយកមកសិក្សាធ្វើជាមូលដ្ឋាននៃគំនិតមូលដ្ឋាននៃបទពិសោធន៍ដើម្បីយើងរួមគ្នាចាប់ដៃគ្នាដើរឆ្ពោះទៅមុខទៀតដើម្បីឲ្យមានការផ្លាស់ប្ដូរយ៉ាងពិតប្រាកដមួយនៅថ្ងៃអនាគតបាទអូខេបាទខ្ញុំមិនបានអានខមមិនអានអីទេហេតុថាជាស្ដាប់មិនសូវជាច្បាស់ឯប្រមាណទេដោយសារខ្យល់បាទហើយនឹងខ្ញុំអភ័យទោសឃើញបងប្អូនយើងចូលមកដែរតែមិនដឹងថាស្ដាប់ឮច្បាស់ឬមិនច្បាស់ទេខ្ញុំបារម្ភមែនតើហើយបាទឃើញតសាន់នីបាទសាន់នីសារ៉ា USA បាទហ្នឹងហើយ USA សាន់នីអូឃើញតែប្រមាណអ្នកនេះទេបាទនៅតែតៃថាជាគាត់រវល់មិនបានចូលមើលទេបាទសង្ឃឹមថាហ្នឹងហើយបងប្អូនចូលមើលនៅពេលបន្តទៅចុះថាខ្ញុំបានចូលរួមជាសានៅតាមរយៈផេកវិរភាពសមស៊ីរបស់បងប្អូនខ្វែស្រះចិត្តគុកទីបន្តបេសកកម្មយើងទៅមុខតទៅទៀតបានហើយជាពិសេសគឺចូលរួមបាទធ្វើបុណ្យចក្រណាននៅប្រទេសនៅទឹកសាលជូនចំពោះលោកបណ្ឌិតកែមរៃទាំងអស់គ្នានៅក្នុងខែកក្កដានេះបាទជំនួយពិភពលោកមិនថានៅអាមេរិកនៅអឺរ៉ុបឬក៏នៅខាងអាស៊ីអីទេគឺយើងចូលរួមបំពេញបុណ្យកុសលឬបុណ្យកុសលគ្រប់នៅវិរភាពបានលោកបណ្ឌិតទាំងអស់គ្នាបាទហើយជាសារចុងក្រោយខ្ញុំនៅតែសង្ឃឹមយ៉ាងមុតមាំថាខ្មែរស្នេហាជាតិខ្មែរស្មោះត្រង់ចំពោះជាតិមាតុភូមិទាំងអស់គ្នាយើងចូលរួមទាំងអស់គ្នាយើងកុំប្រកាន់បាទក្រុមប្រកាន់បកប្រកាន់ពួកជាពិសេសគឺយើងកុំយកគ្នាយើងធ្វើជាសត្រូវហើយជាពិសេសគឺកុំបង្កើតសត្រូវគ្នាឯងគឺជាធ្វើយ៉ាងណាយើងបង្កើតនៅមិត្តភាពភេតរៈភាពឲ្យបានច្រើនហើយជាពិសេសចែករំលែកនៅអ្វីដែលយើងបានដឹងចែកដល់គ្នាយើងឲ្យបានដឹងទាំងអស់គ្នាជាពិសេសតាមរយៈផេកវិរភាពសមស៊ីនេះគឺជាគេហៅថាទំព័រសារព័ត៌មានមួយដ៏មានសារៈសំខាន់បំផុតហើយដែលបងប្អូនអាចចូលមកស្ដាប់ចូលមកសិក្សាស្រាវជ្រាវអីនោះគឺបានទទួលចំណេះដឹងយ៉ាងពិតប្រាកដហើយក៏ជាគេថាជាផេកមួយដែលផ្សព្វផ្សាយព័ត៌មានដោយមិនមានការភ័យខ្លាចហើយជាផេកមួយដែលផ្សព្វផ្សាយព័ត៌មានពិតប្រាកដឆ្លុះបញ្ចាំងពីតក្កភាពនៅក្នុងសង្គមខ្មែរបច្ចុប្បន្នក៏ដូចជាអតីតកាលឲ្យយើងទាំងអស់គ្នាបានយល់អាចសង្ឃឹមថាបងប្អូនយើងនៅតែបន្តការគ្រប់គ្រងផេកវិរភាពសមរសីទាំងអស់គ្នាដើម្បីជាការរួមចំណែកជួយផ្សព្វផ្សាយព័ត៌មានពិតឆ្លុះបញ្ចាំងពីសង្គមហើយកាលណាបើយើងអ្នកដែលហៅថានយោបាយឬក៏អ្នកតស៊ូមតិ